ភាពលើកប្រធានបទមួយតាក់ទងនឹងរឿងឈឺចិត្តឈឺចិត្តមានន័យថាចិត្តហ្នឹងវាឈឺចិត្តហ្នឹងវាមានមេរោគចិត្តវាមានមេរោគវាពិបាកដល់ម្ចាស់ចិត្តណែយើងណែជួនកាលគេស្ដីឲ្យគេថាឲ្យជួនកាលរឿងរ៉ាវមិនល្អកើតឡើងទៅរោសីខាទៅឬក៏ថាមានគ្រោះថ្នាក់ចោលលួចឬក៏ម៉ែឪឈឺអស់លួចអស់កាក់ច្រើនអីដូចចឹងចាប់ផ្ដើមពិបាកហើយចាប់ផ្ដើមថាចិត្តហ្នឹងវាមិនស្រួលទៅវើលវាយអញ្ចឹងធ្វើម៉េចកុំឲ្យចិត្តហ្នឹងវាឈឺវាតលែយើងកុំឲ្យឈឺដំបងហ្នឹងគឺត្រូវមានការការពារខ្មែរយើងមានពាក្យមួយថាការពារប្រសើរជាងព្យាបាលបើយើងនិយាយពីសុខភាពផ្លូវកាយវិញណាយើងហូបអាហារមានសុខភាពល្អអនាម័យល្អហូបអាហារល្មមហាត់ប្រាណដេកពួននឹងគ្រប់គ្រាន់ទៅសុខភាពយើងវាល្អចិត្តហ្នឹងក៏អញ្ចឹងដូចគ្នាដែរកុំខឹងពេកកុំមូម៉ៅពេកកុំច្នែនគេកុំឈ្នាននេះគេកុំសូវនិយាយដើមគេកុំសូវតាមដានអារឿងគេអាក្រក់ហ្នឹងកុំសូវចាក់ចុចកុំសូវចង់ដឹងអារឿងអត់ប្រយោជន៍ហ្នឹងកុំសូវមើលអារឿងធ្វើឲ្យចិត្តហ្នឹងវាភ័យតក់ស្លុតហ្នឹងអាហ្នឹងវិធីសាស្ត្រការពារត្រូវតែរើសយកមហូបណាដែលល្អល្អធ្វើឲ្យចិត្តសប្បាយសែកគប់ជាមួយនឹងល្អអានសិភៅធរបើមើលក្នុង Facebook វិញមើលតែរឿងណាដែលនាំឲ្យសប្បាយចិត្តគុំឥឡូវ Facebook ឥឡូវហ្នឹងវាខ្លាយទៅជាវាលចាក់សម្រាមហើយវាលចាក់សម្រាមហើយមានមេរោគឆ្លងទៀតមើលទៅអាអ្នកផុសក៏ក្តៅអាយើងអ្នកមើលហ្នឹងក៏ក្តៅដែរអញ្ចឹងហើយនៅក្នុង Facebook ហ្នឹងក៏វាមានកំណប់ដែរកំណប់មានកំណប់ពេកប៉ុន្តែវាច្រើនតែនៅនឹងកប់កប់ដីនៅណាទៅមិនសូវមានអ្នកឃើញទេអញ្ចឹងវាទល់តែដើររើមើលកំណប់មានកំណប់ពេកកុំសូវដើររើសម្រាមច្រើនពេកអាហ្នឹងនិយាយពីរឿងវិធីសាស្ត្រការពារចិត្តកុំឲ្យឈឺប៉ុន្តែឧទាហរណ៍បើវាឈឺហើយអាហ្នឹងតលែមានថ្នាំព្យាបាលឡាអាហ្នឹងដល់ពេលដែលត្រូវប្រឹក្សាយោបល់ជាមួយនឹងអ្នកដែលមានចំណេះចំណាញផ្នែកការអប់រំចិត្តហ្នឹងជាប្រសងក្តីជាគ្រូពេទ្យចិត្តសាស្ត្រក្តីហើយស្ដាប់ពធទៅហើយស្វែងយល់អំពីការពិតនៃជីវិតហ្នឹងតើជីវិតហ្នឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះជួបវាមានពេលខ្លះព្រាត់វាមានពេលខ្លះគេសរសើរវាមានពេលខ្លះគេនិន្ទាវាមានពេលខ្លះបានឡើងបន់វាមានពេលខ្លះធ្លាក់បន់មកវិញអញ្ចឹងទៅទទួលថាអឺជីវិតហ្នឹងវាអញ្ចឹងវាដូចថាយើងជិះតាមផ្លូវអញ្ចឹងបើកឡានអញ្ចឹងវាមានកន្លែងខ្លះផ្លូវខ្លះឡើងទួលផ្លូវខ្លះចុះផ្លូវខ្លះមានកលុកអីអញ្ចឹងទៅហើយយើងគិតថាអឺប្រៀបធៀបនឹងខ្សែជីវិតរបស់យើងហ្នឹងវាមានអញ្ចឹងវាមានឡើងវាមានចុះហើយដល់ពេលមានបញ្ញាអញ្ចឹងយើងអត់សូវខាតទុកខ្លាំងទេឧទាហរណ៍បើយើងចិញ្ចឹមកូនយើងចង់ឲ្យវាល្អឲ្យបានប្រសើរខ្ពស់ខ្ពស់ប្រឹងអស់ពីលទ្ធភាពហើយបើយើងប្រឹងឲ្យជួយវាមិនបានអាហ្នឹងឲ្យបើយើងដេកកើតទុកទៅវាកើតទុកទាំងយើអាកូននោះវានៅតែខូចទៅដែរមិនមែនថាមិនឲ្យខ្វល់ទេនៅតែខ្វល់ចឹងប៉ុន្តែថាត្រូវមានវិធីសាស្ត្រសម្រាលទុកពីចិត្តខ្លួនឯងកុំឲ្យចិត្តហ្នឹងវាឈឺពេកទៅគេស្ដីគេបន្ទោសគេថារឿងរ៉ាវមិនល្អអីកើតឡើងក៏យើងអាចទទួលយកបានថាហ្នឹងហើយជីវិតវាអញ្ចឹងវាមានគ្រប់រសជាតិអញ្ចឹងកុំឲ្យឈឺចិត្តត្រូវការពារដំបូងហើយបើឈឺហើយត្រូវមានវិធីសាស្ត្រព្យាបាលជួបជាមួយនឹងអ្នកដែលមានជំនាញផ្នែកខាងអប់រំចិត្តហើយស្ដាប់ធម៌ចម្រើនបញ្ញាមានពេលធ្វើសមាធិអាហ្នឹងអាចជួយចិត្តហ្នឹងកុំឲ្យឈឺច្រើនអរគុណច្រើន
ថាដើម្បីបានសុខក្នុងជីវិតហ្នឹងវាត្រូវការទាំងសុខផ្លូវកាយត្រូវការទាំងសុខផ្លូវចិត្តអើបើកាយហ្នឹងវាមានលុយមានកាក់មានទ្រព្យសម្បត្តិអីល្មមសមរួចហើយប៉ុន្តែចិត្តហ្នឹងវាមូម៉ៅក្តៅក្រហាយស្មុគស្មាញហ្នឹងក៏វាមិនបានសុខដែរប៉ុន្តែផ្ទុយទៅវិញបើក្របបាក់វេទនារហូតតែបាយហូបមិនបានកូនឈឺអត់មានលុយទៅពេទ្យក៏មិនដឹងរកសុខផ្លូវចិត្តមិនកើតដែរអញ្ចឹងវាទាល់តែផ្សំគ្នារកលុយរកកាក់ផ្ទះសម្បែងលុយល្មមសម្រាប់រស់ហើយទន្ទឹមនឹងហ្នឹងត្រូវសន្សំនៅទ្រព្យសម្បត្តិខាងក្នុងជាជំរកខាងផ្លូវចិត្តវិញឧទាហរណ៍ថាមានចិត្តមេត្តាករុណាសន្តោសប្រោះប្រណីអត់ឱនយោគយល់មិនចំណែនមិនគុំមិនគួនទេគឺថាចិត្តនឹងត្រជាក់ល្អមិនសំទុកដាក់ខ្លួនមិនសំរឿងទេរឿងណាដែលស្មុគស្មាញហួសទៅហើយរឿងមិនសូវល្អហ្នឹងក៏បោះចោលវាទៅចូលក្នុងធុងសម្រាមទៅរឿងណាវាមិនទាន់មកដល់ហ្នឹងក៏កុំកើតខ្មោចព្រាយវិសាចមកបន្លាចចិត្តខ្លួនឯងដែរអឺហើយរៀនទទួលស្គាល់ការពិតក្នុងជីវិតហ្នឹងទៅរឿងល្អក្តីរឿងមិនល្អក្តីកើតឡើងក៏ព្រមទទួលដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពទៅដោះបានប៉ុណ្ណាយើងយកប៉ុណ្ណឹងទៅអាហ្នឹងយើងមានសេចក្តីសុខតាមផ្លូវចិត្តថាមានបញ្ញាមានសតិស្មារតីតាមដានចិត្តហ្នឹងកុំឲ្យចិត្តហ្នឹងវារវើរវាយស្មុគស្មាញពេកចិត្តហ្នឹងវាឧបមាដូចថាសន្តិសុខនៅមុខផ្ទះហ្នឹងមុននឹងឲ្យភ្ញៀវចូលផ្ទះចូលក្នុងចិត្តរបស់យើងហ្នឹងឆែកមើលសិនភ្ញៀវហ្នឹងវាខូចទេវាចង់មកលួចប្លន់ទេគឺថាសន្តិសុខការពារចិត្តហ្នឹងគឺស្មារតីហ្នឹងមើលចិត្តអ្នកភ្ញៀវមកហ្នឹងអាស្មុគស្មាញអាខឹងអាច្នែនអាស្អប់អាមូម៉ៅក្តៅក្រហាយហ្នឹងសិតតែភ្ញៀវខូចខូចវាមកបន្លំខ្លួនធ្វើបាបចិត្តរបស់យើងអញ្ចឹងពេលអានឹងមកដេញវាចេញហើយបើភ្ញៀវល្អញញឹមរស់រាយរាក់ទាក់ស្រឡាញ់រាប់អានអាណិតយោគយល់ជួយសង្គ្រោះអីស្ដាប់ធោះស្ដាប់អាមមានបញ្ញាស្មារតីអីហ្នឹងប្រមូលភ្ញៀវល្អល្អមកទុកក្នុងចិត្តតែពុបមិត្តល្អល្អទៅចិត្តរបស់យើងវាតិចតាមហ្នឹងអញ្ចឹងវាតលមានសុខផ្លូវកាយផងសុខផ្លូវចិត្តផងទើបជីវិតហ្នឹងវាមិនសូវមានទុកហើយបានសុខច្រើនបានតិចទាំងយើងបានតិចទាំងមនុស្សជុំវិញខ្លួនយើងអរគុណច្រើនយើងមានពាក្យមួយដែលគេឮញឹកញាប់សទ្ធាប៉ុន្តែឲ្យតែឮពាក្យសទ្ធាភាកច្រើនដឹងវាអស់លុយមកអូយបងប្អូនកូនចៅមានសទ្ធាជ្រះថ្លាចូលរួមអញ្ចឹងទៅប៉ុន្តែពាក្យសទ្ធាហ្នឹងបើបកប្រែឲ្យត្រឹមត្រូវទៅមានន័យថាសេចក្តីជ្រះថ្លាឬក៏ថាការជឿជាក់អញ្ចឹងទៅយើងច្បាស់លាស់បានយើងជឿជាក់យើងឃើញថាថ្លាបានយើងដឹងយើងសប្បាយចិត្តទៅរបស់ហ្នឹងថ្លាហ្មងយើងពេញចិត្តហ្មងរបស់ហ្នឹងគាត់ថាពេជ្រវិញវាថ្លាទឹកវិញវាថ្លាយើងមើលទៅច្បាស់ចឹងហ្មងសទ្ធាហ្នឹងវាមាន4ប្រភេទសេចក្តីជ្រះថ្លាឬក៏ការជឿជាក់ហ្នឹងទី1លោកហៅថាកម្មសទ្ធាថាអូយើងធ្វើទៅវាបានល្អមែនយើងធ្វើល្អទៅវាសប្បាយចិត្តមែនយើងធ្វើល្អទៅវាបានប្រយោជន៍ដល់អ្នកទទួលនឹងមែនយើងជួយគេទៅចិត្តយើងក៏សប្បាយគេក៏សប្បាយទី2លោកហៅថាផលសទ្ធាមានន័យថាអារបស់ល្អហ្នឹងពូជល្អហ្នឹងវាគង់តែនឹងបានផលមកឯងឧទាហរណ៍បើយើងយកស្រូវទៅព្រោះក្នុងស្រែ
យើងច្បាស់ណាស់ថាស្រូវនឹងនឹងផ្ដល់ផលមកវិញយ៉ាងណាអំពើល្អដែលយើងធ្វើហ្នឹងណាយើងច្បាស់លាស់ហ្មងថាអំពើល្អហ្នឹងនឹងបានផលត្រឡប់មកវិញល្អទី3កម្មសក្តាសធាប្រហែលថាសត្វលោកនេះប្រព្រឹត្តទៅតាមអំពើដែលខ្លួនបានធ្វើបើយើងធ្វើល្អទៅត្បិតតែពេលខ្លះធ្វើល្អនោះវាមិនងាយបានផលទេប៉ុន្តែវាមិនបាត់ទៅណាទេវាឧបមាដូចជាថាយើងព្រោះស្រូវនៅក្នុងស្រែអញ្ចឹងវាមិនមែនព្រោះថ្ងៃហ្នឹងស្រាប់តែស្អែកបានទេវាត្រូវការបើស្រូវស្រាល3ខែបើស្រូវធ្ងន់6ខែបើដាំស្វាយ3ឆ្នាំបានផលមកវិញអញ្ចឹងតើអំពើល្អហ្នឹងក៏អញ្ចឹងដែរហើយអំពើអាក្រក់ហ្នឹងយើងមើលទៅជួនកាលពេលខ្លះលួចគេវាបានមែនកុហកគេរកស៊ីមានឆាប់មែនប៉ុន្តែវាមិនអញ្ចឹងរហូតទេវាដល់ពេលណាមួយគេដឹងថាមនុស្សនឹងកុហកបោកប្រាស់គេឈប់រកស៊ីជាមួយឬក៏ថ្ងៃក្រោយទៅគេចាប់បានគេចាប់ដាក់គុកដាក់ច្បាក់អីអញ្ចឹងទៅគេបើមិនអញ្ចឹងទេគេស្អប់អញ្ចឹងទៅអ្នកស្រុកអ្នកភូមិអញ្ចឹងទៅមនុស្សអាក្រក់ភាសាផលលោកហៅកម្មសក្តាសធាដល់ទី4លោកហៅថាបថាកតពោធិសធាសទ្ធាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែមិនមែនឲ្យជឿទាំងងឹតងងុលទេព្រះអង្គបង្ហាញផ្លូវទៀតថាធ្វើម៉េចដើម្បីបានត្រាស់ដឹងនឹងប្រាប់ទៅទៀតហើយបើប្រឹងតែគង់បានត្រាស់ដឹងដោយព្រះអង្គឯងឧទាហរណ៍ថាម្ដាយចឹងចាស់ធ្លាប់ទៅអាមេរិកគាត់ប្រាប់ថាអាមេរិកនឹងចេះយើងមិនបានទៅដល់ទេប៉ុន្តែយើងជឿថាម្ដាយមិនកុហកយើងឯងអញ្ចឹងត្រឡប់មកវិញឬថាពាក្យថាសទ្ធាកុំឲ្យយល់ច្រឡំថាឲ្យទៅសទ្ធាអស់លុយសទ្ធានឹងប្រែមកវិញថាសេចក្តីជ្រះថ្លាការជឿជាក់ប៉ុន្តែយើងដឹងច្បាស់យើងយល់ច្បាស់ហើយហ្នឹងយើងមានសទ្ធាថាឧទាហរណ៍ថាយើងជឿថាបើយើងប្រឹងរៀនទៅយើងនឹងប្រឡងជាប់ហើយនឹងមានការងារធ្វើអាហ្នឹងគ្រាន់តែឧបមាយ៉ាងណាសទ្ធានឹងជឿជាក់ក្នុងអំពើល្អដឹងថាអំពើល្អហ្នឹងនឹងផ្ដល់ផលល្អត្រឡប់មកវិញហើយអំពើអាក្រក់ពិតជាថ្ងៃណាមួយផ្ដល់ផលអាក្រក់ត្រឡប់មកវិញមានសទ្ធាជឿជាក់អញ្ចឹងនាំឲ្យយើងឈប់ធ្វើអំពើអាក្រក់ហើយសាងតែអំពើល្អហើយអរគុណច្រើន